គ្រប់យ៉ាងសុទ្ធតែមានហេតុផលរបស់វាទើបកើតឡើងប្រឈមមុខដោះស្រាយដោយស្មារតីកុំត្អូញត្អែពេកអីកម្មយើងទេដោះហើយដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកខាត់មិនបានហួងហែងច្រើនខ្វល់ចិត្តក៏ច្រើនមួម៉ៅក៏ច្រើនដែរសន្មតថាជារបស់អ្នកតែអ្នកមិនអាចហាមឃាត់ការប្រែប្រួលបានទេពេលណាអស់អស់ភ្លើងក៏រលត់ពេលណាអស់ហេតុសង្ខារក៏ត្រូវប្រែប្រួលផ្លាស់ប្ដូរទៅហាមមិនបាននេះជាសច្ចធម៌គេធ្វើមិនត្រូវចិត្តសូមគុំសង្ឃឹមថាគេធ្វើត្រូវចិត្តអ្នកគ្រប់រឿងឬគេនិយាយល្អពីអ្នករហូតឡើយគំរងចាំសេចក្តីសុខពីអ្នកដទៃទាំងស្រុងពេកខំសាងបុណ្យចម្រើនបញ្ញាកំណត់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលហើយគ្រប់យ៉ាងចុងក្រោយត្រូវប្រែប្រួលផ្លាស់ប្ដូរទៅកំហុសគេកំហុសយើងបើអ្នកតាមរកកំហុសអ្នកដទៃអ្នកនឹងរកបានច្រើនព្រោះអ្នកណាក៏មានកំហុសដែរសូមពិនិត្យមើលខ្លួនឯងកែលម្អកំហុសខុសឆ្គងរបស់ខ្លួនហើយបើជួយណែនាំគេត្រូវណែនាំដោយចិត្តមេត្តារៀនរក្សាចិត្តឲ្យបានល្អមុននឹងហាស្ដីដាក់មានអ្នកមិនមែនអ្វីដែលអ្នកនិយាយសុទ្ធតែត្រូវសុទ្ធតែល្អគ្រប់10ទេរៀនដាក់មានអ្នករៀនស្ដាប់គេរៀនទទួលយកគំនិតអ្នកដទៃដើម្បីការរីកចម្រើនឲ្យអភ័យជាពុទ្ធជនតែងភ្លៀងភ្លាត់សាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនលើកលែងខ្លះទើបមិនសូវមួម៉ងចិត្តអ្នកនៅតែជួយណែនាំតែណែនាំដោយទឹកចិត្តល្អដោយពាក្យសម្ដីសមរម្យគេក៏ដូចខ្ញុំយើងត្រូវការសេចក្តីសុខគេក៏ត្រូវការសេចក្តីសុខដែររៀនផ្ដល់ស្នាមញញឹមផ្ដល់ភាពកក់ក្ដៅដល់មនុស្សសត្វជុំវិញខ្លួនអ្នកជួយពេលដែលគេមានទុក្ខហើយរីករាយពេលគេបានចម្រើននិងសប្បាយចិត្តនៅអ្វីដែលអ្នកមានដែលអ្នករកបានចាំបាត់ខឹងសិននិយាយពេលខឹងសម្រេចចិត្តពេលមួម៉ៅលទ្ធផលមិនសូវល្អទេច្រើនមានវិបដិសារៈជាខាងក្រោយចាំបាត់ខឹងសិនសឹមនិយាយក៏មិនយឺតពេលប៉ុន្មានដែរពេលកំហឹងរសាយទៅបញ្ហាងាយនឹងដោះស្រាយរំពឹងពេកបើអ្នកសង្ឃឹមថាគេនឹងសរសើរអ្នកគេនឹងលើកតម្កើងអ្នកអ្នកនឹងជួបប្រសពនៅសេចក្តីទុក្ខទោមនស្សក្នុងចិត្តមិនខានខិតខំធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើម គេសរសើរឬមិនសរសើរនៅលើគេទៅចោះដុតគេឲ្យក្តៅបើអ្នកចង់ឲ្យគេក្តៅក្រហាយមានន័យថាអ្នកសម្បូរដោយធាតុក្តៅក្រហាយដែរហើយអ្នកដែលក្តៅជាងគេគឺខ្លួនអ្នកព្រោះកំហឹងជាភ្លើងតែងដុតបំផ្លាញចិត្តដែលជាទីអាស្រ័យរបស់វាដំបូងគេមុននឹងរាលដាលដល់អ្នកដទៃសេរីសួស្តីសេរីសួស្តីចាប់ផ្ដើមពីចិត្តល្អពីចិត្តជ្រះថ្លារបស់អ្នករៀនរក្សាមាត់ឲ្យបានល្អពោលពាក្យពិតត្រង់ពាក្យមានប្រយោជន៍បំពេញកិច្ចការងារអ្នកឲ្យបានល្អមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយឡើយអ្នកបានសប្បាយចិត្តនោះហើយជាសិរីសួស្តីពិតប្រាកដដូរអារម្មណ៍ទម្លាប់ពិនិត្យមើលចិត្តអ្នករឿយរឿយបើចិត្តមិនល្អកើតឡើងត្រូវកំណត់ដឹងថាចិត្តមិនល្អកើតឡើងហើយទាញវាមករកកាន់អារម្មណ៍ល្អអារម្មណ៍នាំឲ្យកើតបុណ្យកុសលវិញបង្អោនចិត្តរំលឹកដល់ទានដែលអ្នកបានឲ្យរំលឹកដល់អំពើល្អដែលអ្នកបានធ្វើរំលឹកដល់សិលដែលអ្នកបានរក្សារំលឹកគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃរឿយរឿយចិត្តអ្នកនឹងបានត្រជាក់ស្ងប់ឆ្ងាយចាកពីទុក្ខកង្វល់ទាំងឡាយសតិគ្រប់គ្រងខ្លួនបង្កើនស្មារតីតាមរក្សាកាយវាចាចិត្តអ្នករឿយរឿយដេកដើរឈរអង្គុយហូបចុកស្លៀកពាក់មានស្មារតីនៅនឹងខ្លួនអ្នកជានិច្ចម្យ៉ាងទៀតរៀនមើលចិត្តអ្នករឿយរឿយបើវាគិតខុសដូចជាខឹងគុំចំណែនស្អប់ជាដើមត្រូវទាញចិត្តអ្នកមកគិតត្រូវវិញនឹកដល់អារម្មណ៍ល្អអារម្មណ៍ដែលនាំឲ្យកើតបុណ្យកុសលគេជេរខ្ញុំបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរជាគូប្រកួតល្បែងបាចលាមកដាក់គ្នាទាំងពីរអ្នកនឹងប្រឡាក់ដូចគ្នាបុគ្គលពាលយកសម្ដីលាមករបស់ខ្លួនមកគ្របសង្កត់អ្នកដទៃដោយគិតថាជាជ័យជំនះរបស់ខ្លួនតែតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនគេមុននឹងធ្លាក់លើអ្នកដទៃខ្ញុំមានរឿងច្រើនអ្នកណាក៏ជួបរឿងទុក្ខលំបាកដែរតិចច្រើនតាមកម្លាំងកម្មរៀងរៀងខ្លួនរឿងមិនល្អជាផលនៃបាបចាស់រត់ទៅណាក៏គេចមិនរួចដែរចូលព្យាយាមសាងកម្មថ្មីកម្មល្អអ្នកនឹងបានផលថ្មីផលល្អត្រឡប់មកវិញមើលថែចិត្តអ្នកបើអ្នករវល់នឹងរឿងខាងក្រៅច្រើនហួសហេតុពេកតាមដានរឿងគេហួសហេតុពេកអ្នកនឹងអស់ពេលមើលថែចិត្តខ្លួនឯង ទម្លាប់ចម្រើនចិត្តបុណ្យចម្រើនចិត្តមេត្តាតម្កល់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍នាំឲ្យជ្រះថ្លាបង្ខំមិនបានអ្នកមិនអាចបង្ខំឲ្យអ្វីៗគ្រប់យ៉ាងបានតាមចិត្តអ្នកគ្រប់ពេលបានឡើយរឿងកើតឡើងតាមហេតុរបស់វាហេតុមានប៉ុណ្ណាផលបានប៉ុណ្ណឹងកុំតូចចិត្តអីបើចង់បានផលច្រើនត្រូវសាងហេតុឲ្យបានច្រើនព្រមតាមបុណ្យរៀនរីករាយនឹងអ្វីដែលអ្នកមានសប្បាយចិត្តនឹងអ្វីដែលអ្នករកបានហើយត្រេកអរពេលឃើញគេបានជោគជ័យយល់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលយើងបានប៉ុណ្ណឹងដោយសារបុណ្យយើងមានតែប៉ុណ្ណឹងមិនមានចិត្តច្រណែនអ្នកណាឡើយទីពឹងទ្រព្យក្តីញាតិក្តីអាចពឹងពាក់បានខ្លះតែមិនអាចជាទីពឹងផ្លូវចិត្តរបស់អ្នកបានឡើយរៀនស្ដាប់ធម៌បង្កើនចិត្តជ្រះថ្លាមានមេត្តាមានបញ្ញាកំណត់ដឹងពីដំណើរប្រែប្រួលនៃធម្មជាតិចិត្តអ្នកនឹងបានទីពឹងមិនសូវរំជើបរំជួលទេកុំរំជើបរំជួលបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកចិត្តអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនិន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាអ្នកមិនអាចហាមឃាត់បានទាំងស្រុងទេគ្រប់គ្នាសុទ្ធតែមានទុក្ខម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបន្ថែមទុក្ខដល់គ្នានឹងគ្នាឡើយគួរមានចិត្តមេត្តាករុណាជួយសង្គ្រោះពេលគេជួបទុក្ខលំបាកថ្ងៃល្អថ្ងៃដែលអ្នកមានចិត្តរីករាយថ្ងៃដែលអ្នកបានធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះជាថ្ងៃមានរាសីខ្ពស់រាសីខ្ពស់អាស្រ័យលើបុណ្យដែលអ្នកបានសាងពីមុនមកនិងពេលបច្ចុប្បន្នមិនស្ថិតនៅលើមាត់គេថានៅលើសន្លឹកបៀឬថ្ងៃខែឡើយលៀបសំណាងកើតពីអំពើដែលអ្នកបានសាងកុំចាំបាច់ដើរសួរអ្នកដទៃអីតម្រូវចិត្តគេអ្នកមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេព្យាយាមធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមមិនបៀតបៀនមិនឲ្យអ្នកណាមួយក្តៅក្រហាយឡើយគេគិតយ៉ាងណាជារឿងរបស់គេកុំសូវយកចិត្តទុកដាក់តាមដានរឿងគេពេកអីសង្ឃឹមមិនបានគេមិនចេះតែស្រឡាញ់អ្នកគាំទ្រអ្នកគ្រប់ពេលទេសូមគុំសង្ឃឹមថាគ្រប់គ្នាគិតល្អពីអ្នកនិយាយល្អពីអ្នកឡើយគេគិតបែបណាទុកឲ្យគេជាអ្នកសម្រេចទៅចុះតួនាទីអ្នកគឺធ្វើការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតពីខ្ញុំ បើអ្នករវល់ទៅតាមដានថាតើគេនិយាយអីពីអ្នកគិតយ៉ាងណាចំពោះអ្នកអ្នករកសេចក្តីសុខមិនឃើញទេរក្សាកាយវាចាចិត្តអ្នកឲ្យបានសមរម្យត្រឹមត្រូវតម្កល់ចិត្តអ្នកឲ្យបានល្អគេគិតយ៉ាងណានិយាយយ៉ាងណាខាត់គេមិនបានទេវិភាគរឿងគេអ្នកខ្លះចូលចិត្តវិភាគរឿងគេពេលខ្លះដឹងរឿងគេច្រើនជាងសម័យខ្លួនគេទៅទៀតក៏មានតែមិនសូវបានសម្លឹងមើលខ្លួនឯងទេហើយបើមានគេមកវិភាគរឿងខ្លួនឯងតាំងក្រេវក្រោធមួម៉ៅក្តៅក្រហាយសូមពិនិត្យមើលខ្លួនឯងឲ្យបានច្រើនជាងតាមមើលកំហុសអ្នកដទៃប្រយ័ត្នសម្ដីមុននឹងហាស្ដីមេត្តាអាណិតដល់ត្រចៀកអ្នកស្ដាប់ខ្លះផងសួរខ្លួនឯងថាតើសម្ដីនឹងមានប្រយោជន៍ឬទេពីរោះពិសាឬទេត្រឹមត្រូវតាមកាលឬអត់កុំចេះតែហាឲ្យតែរួចពីមាត់ព្រោះអាចមានបាបផងមានពាវេរាផងចិត្តគេមាត់គេគេមានមាត់គេនិយាយតាមចិត្តគេនឹកឃើញខាត់គេមិនបានទេធ្វើកិច្ចការងារដែលជាតួនាទីរបស់អ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណាតាមគេចុះអ្នកនៅតែអាចពន្យល់ពីខ្លួនអ្នកតែអ្នកមិនអាចបង្ខំឲ្យគេគិតដូចអ្នកយល់ដូចអ្នកបានទេរៀនបើកចិត្តឲ្យទូលាយកុំកំណាញ់ពាក្យលើកទឹកចិត្តពេលមិត្តអ្នកធ្វើបានល្អអបអរសាទរផ្ដល់តម្លៃឲ្យកម្លាំងចិត្តដល់គ្នាអ្នកបានបុណ្យផងបានមិត្តភាពផងកើតជាតិណានាសម្បូរញាតិមិត្តឡើងចុះថ្ងៃខ្លះបានល្អថ្ងៃខ្លះមិនសមតាមប្រាថ្នាឡើយកុំតូចចិត្តអីសមុទ្រមានជោរមាននាចជីវិតមានឡើងមានចុះជៀសមិនរួចទេទទួលដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពរួចប្រាប់ខ្លួនឯងថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសូមទោសបើខុសសូមអភ័យទោសពីគេទៅមិនចាំបាច់កិច្ចកែច្រើនទេនាំតែវែងឆ្ងាយអ្នកណាក៏ធ្លាប់ខុសដែរអ្នកចេះកែកំហុសមិនមែនជាមនុស្សអន់ទេតែអ្នកខុសហើយប្រកែកយកត្រូវទើបជាមនុស្សអន់ពិតយើងគេមានទុក្ខដូចគ្នាម្នាក់ម្នាក់មានទុក្ខត្រូវប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងគ្នាហើយម្នាក់ម្នាក់សុទ្ធតែចង់បានសុខគួរមានចិត្តអាណិតមេត្តាជួយសម្រាលទុក្ខគ្នាមិនគួរមានបំណងអាក្រក់បៀតបៀនគ្នាឲ្យគេក្តៅក្រហាយឡើយ គាប់ចិត្តគេអ្នកមិនអាចផ្គាប់ចិត្តគេបានគ្រប់គ្នាបានទេធ្វើកិច្ចការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណានិយាយតែយ៉ាងណាតាមគេទៅចុះកុំសូវយកគូក្បាលអ្នកមកគិតច្រើនពេកនាំតែសៅមងចិត្តសំពាយបុណ្យផ្សេងគ្នាសំពាយបុណ្យគេផ្សេងសំពាយបុណ្យយើងផ្សឹងមិនដូចគ្នាទេបើគេបានសុខត្រេកអរនឹងគេទៅផលបុណ្យរបស់គេគេខំសាងមកកុំច្រណែនអីព្រោះបើច្រណែនទៅក៏មិនបានអីមកយើងដែរមានតែបានបាបទៅវិញចាញ់ឈ្នះគ្នាជជែកដោយកំហឹងត្រឹមតែចង់ចាញ់ឈ្នះគ្នាមិនសូវបានជាប្រយោជន៍ទេហើយអាចបង្កជាសត្រូវទៀតផងបើគេខឹងអ្នកអាចថយមួយជំហានរក្សាចិត្តឲ្យល្អសិនគិតរកពាក្យពេចន៍ណាសមរម្យហើយនិយាយតាមពេលវេលាដែលសមគួររឿងធម្មតារឿងល្អខ្លះអាក្រក់ខ្លះតែងកើតឡើងជាធម្មតាពេលខ្លះរឿងមួយចំនួនកើតឡើងហួសពីការស្មានរបស់យើងទៅទៀតអ្វីៗសុទ្ធតែមានហេតុទើបកើតឡើងមិនមែនជារឿងចៃដន្យទេយើងសាងកម្មយើងត្រូវទទួលផលនៃកម្មនោះចង់គេចទៅណាក៏គេចមិនរួចដែរខិតខំដោះស្រាយទៅកុំខូចចិត្តយូរពេកអីចេះគ្រប់រឿងអ្នកខ្លះចេះគ្រប់រឿងនិយាយឡើងហត់អ្នកស្ដាប់កាត់ស្មានប៉ាតណាប៉ាតណីនិយាយឲ្យតែលឺព្រោះចង់ឲ្យគេដឹងថាខ្លួនជាអ្នកចេះជាអ្នកគ្រាន់បើតែតាមពិតក្នុងភ្នែករបស់អ្នកដទៃគឺជាមនុស្សប្រហោងក្នុងរឿងខាងក្រៅកុំផ្ញើសេចក្តីសុខនៅនឹងអ្នកដទៃឬរឿងខាងក្រៅទាំងស្រុងពេករឿងរ៉ាវឡើងចុះតាមដំណើររបស់វាដូចទឹករលកក្នុងសមុទ្រដូច្នោះឯងបង្ខំឲ្យវានៅស្ងៀមមិនបានទេរៀនទទួលយករឿងល្អរៀនដោះស្រាយរឿងមិនល្អហើយទៅមុខទៀតជីវិតគឺអញ្ចឹងឯងទ្រាំទៅពូជមានពូជក្រទំនុកបំរុងមេដាបិតាចែកទានដល់អ្នកខ្វះខាតថ្វាយទានដល់ព្រះសង្ឃអ្នកបានបុណ្យផងបានការស្រឡាញ់រាប់អានផងសន្សំពូជរកស៊ីធូផងមនុស្សកំណាញ់មនុស្សចិត្តចង្អៀតរកស៊ីតឹងក្រញៀតទៅណាមកណាគេមិនសូវចូលចិត្តទេមនុស្សចិត្តចង្អៀតសម្បូរណាស់មនុស្សចិត្តចង្អៀតមនុស្សមានតែអញទេល្អមនុស្សពូកែទឹះមនុស្សខ្វះមេត្តាចិត្តមើលឃើញគេតែផ្នែកខាងអាក្រក់មនុស្សប្រភេទនេះរស់នៅមិនសុខទេព្រោះក្តៅក្រហាយរាល់ថ្ងៃហើយមានពៀវេរាវែងឆ្ងាយទៀតផងមនុស្សអត់ហេតុផលអ្នកខ្លះអត់ហេតុផលទេនិយាយយកតែឈ្នះមិនចេះស្ដាប់អ្នកណាឡើយ ទោះបីអ្នកខំពន្យល់យ៉ាងណាក៏គេមិនព្រមយល់ដែរអ្នកគ្មានហេតុផលអីនឹងត្រូវនិយាយទៀតទេតែអ្នកត្រូវរក្សាការប្រព្រឹត្តរបស់ខ្លួនឲ្យបានល្អធ្វើជាមនុស្សរឹងប៉ឹងកំណត់ដឹងថាគាត់នឹងតែចឹងឯងជជែកចង់ឈ្នះបើជជែកវែកញែកដើម្បីការរីកចម្រើនជជែកចុះតែបើគ្រាន់តែចង់ឈ្នះហើយបង្កចំនួនគ្មានហេតុផលអីនឹងត្រូវដុតខ្លួនឯងដោយភ្លើងកំហឹងនោះទេបើគេក្តៅឲ្យគេក្តៅតែឯងទៅចុះកុំអោបភ្លើងក្នុងចិត្តអ្នកអីកើតហើយរលត់ទៅវិញរឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញមិនទៀងទាត់ទេមិននៅជាអមតៈឡើយតែបើអ្នកនឹកនាវាញឹកញាប់ពេកវានឹងមករកអ្នកវិញរឿយរឿយតែអ្នកអាចរំលឹកដល់អំពើល្អបុណ្យកុសលដែលអ្នកបានធ្វើការនឹកនោះជួយអ្នកឲ្យបានរីករាយសាជាថ្មីតម្លៃនៃការងារការងារបង្ហាញពីចរិតមនុស្សការងារបានដល់កម្មជាអ្នកឲ្យតម្លៃអ្នកទទួលយកវាទៅធ្វើបើកាន់ការងារណាហើយត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើមផលល្អនឹងបានត្រឡប់តបស្នងមកវិញប្រណាំងប្រជែងការប្រណាំងប្រជែងការចង់ចាញ់ចង់ឈ្នះជាហេតុនាំឲ្យខ្វល់ចិត្តអ្នកនៅតែប្រឹងប្រែងអ្នកនៅតែតស៊ូយកឈ្នះអកុសលក្នុងចិត្តអ្នកឈ្នះនៅភាពខ្ជិលច្រអូសឈ្នះនៅចិត្តកំណាញ់ចិត្តច្រណែនជាដើមនោះទើបជាការឈ្នះដ៏ប្រសើររលឹកត្រូវភ្លើងនឹងថយកម្ដៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាដែលកន្លងហួសទៅបើអ្នកមិនដាក់អូសថែមទុក្ខសោកទាំងឡាយនឹងរសាយបាត់ទៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាតាមការផ្លាស់ប្ដូរអារម្មណ៍និងតាមការផ្លាស់ប្ដូររបៀបគិតរបស់អ្នកកម្មមិនភ្លេចអ្នកសាងអំពើដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីនឹងផ្ដល់ផលត្រឡប់មកអ្នកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះអ្នកខ្លះអាចរត់គេចពីសំណាញ់ច្បាប់នៅពេលបច្ចុប្បន្នបានតែអ្នកមិនអាចរត់គេចពីសំណាញ់កម្មបានទេចូលព្យាយាមសាងតែអំពើល្អពូជល្អនឹងនាំផលល្អមកឲ្យជួយសម្រាលទុក្ខគ្នាម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបង្កើតសេចក្តីទុក្ខដល់អ្នកដទៃឡើយគួរប្រើកាយវាចាចិត្តអ្នកជួយសម្រាលទុក្ខសពសត្វដែលអ្នកបានជួបយើងគ្រប់គ្នាជាអ្នករួមទុក្ខក្នុងវាលវដ្តសង្សារជាមួយគ្នាក្តីសង្ឃឹមនឹងការពិតបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទោមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅអ្នកមិនអាចបង្គាប់បញ្ជាវាបានទាំងស្រុងទេរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អ ពូជណាផ្លែនឹងដាំគ្រាប់ពូជត្រូវការពេលទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ទីណាក៏ដោយដូរគំនិតដូរវាសនាអភិវឌ្ឍខ្លួនអ្នកពីកាយវាចាចិត្តមិនល្អទៅជាកាយវិការសមរម្យសម្ដីសម្ដៅពិរោះពិសាចិត្តគំនិតនឹងថឹងអ្នកក្លាយជាមនុស្សមានតម្លៃមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងជោគវាសនាអ្នកទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផង 99% មនុស្សមិនល្អ 100% ទេរៀនមើលចំណុចល្អគេខ្លះរៀនឲ្យតម្លៃគេរៀនលើកទឹកចិត្តគ្នាទើបរស់នៅជាមួយគ្នាបានសុខអ្នកនៅតែជួយណែនាំបើមានខុសឆ្គងតែត្រូវធ្វើដោយមេត្តានិងបញ្ញាធម្មជាតិប្រែប្រួលអ្វីៗតែងប្រែប្រួលតាមដំណើរនៃធម្មជាតិមិនអាចបង្គាប់បញ្ជាបានទេសុខទុក្ខក៏ប្រែប្រួលកាយចិត្តអ្នកក៏ប្រែប្រួលរៀនរស់នៅតាមដំណើរនៃការប្រែប្រួលទើបមិនសោកសៅឆ្លើយតបការឆ្លើយតបដោយភាពនឹងថឹងបង្ហាញពីភាពចាស់ទុំផ្នែកចិត្តគំនិតកំហឹងធ្វើឲ្យចិត្តញ័រមាត់ក៏ញ័រសម្រេចចិត្តមិនសូវបានល្អហើយច្រើនតែនាំឲ្យមានវិបដិសារៈជាខាងក្រោយសុខទុក្ខសុខនិងទុក្ខភាគច្រើនអាស្រ័យលើរបៀបគិតអ្នកបើអ្នកគិតថាគេធ្វើអាក្រក់ដាក់អ្នកគេស្អប់អ្នកគេនិយាយមិនល្អពីអ្នកអ្នកនឹងមិនបានសុខក្នុងចិត្តទេចូលព្យាយាមស្ដាប់ធម៌ចម្រើនបញ្ញាកំណត់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលបញ្ញាជួយអ្នកឲ្យគិតត្រូវមិនសូវមានទុក្ខឡើយហេតុនៃសេចក្តីទុក្ខការជាប់ជំពាក់ហួងហែងវក់ចិត្តជាប់នឹងអ្វីមួយជាមនុស្សក្តីជាសត្វក្តីជាសម្ភារៈក្តីជាមូលហេតុនៃសេចក្តីទុក្ខកង្វល់ខ្វល់ខ្វាយក្នុងចិត្តហួងហែងថែរក្សាខ្លាចបាត់បង់ហើយពេលបាត់បង់ក៏កើតទុក្ខទោមនស្សសោកសៅបើចង់ស្រាលពីសេចក្តីទុក្ខត្រូវកាត់បន្ថយការជាប់ជំពាក់ហួងហែងខួរក្បាលប្រើប្រាស់ខួរក្បាលអ្នកជាឃ្លាំងសម្រាប់ផ្ទុកធាតុល្អៗទាំងឡាយសម្ដៅដល់កុសលធម៌ព្យាយាមសន្សំកាយវាចាចិត្តល្អរឿយៗអ្នកនឹងបានចម្រើនដោយភាពត្រជាក់ត្រជុំកម្មជាអ្នកចាត់ចែងពាក្យថារីករាយពេលគេបានជោគជ័យស្រួលនិយាយតែពិបាកធ្វើព្រោះចិត្តនៅចំណែនច្រើន បញ្ញាយល់ឃើញច្បាស់ថាកម្មល្អនាំឲ្យបានផលល្អកម្មអាក្រក់នាំឲ្យបានផលអាក្រក់កម្លាំងនៃបញ្ញាជួយកាត់បន្ថយចិត្តចំណែនហើយមិននាំទុកមកក្នុងចិត្តឡើយដាំចិត្តស្រឡាញ់សាបព្រោះសេចក្តីស្រឡាញ់ដោយមិនប្រាថ្នាការតបស្នងអ្នកនឹងបានចម្រើនដោយសេចក្តីសុខស្ងប់ភាពត្រជាក់ត្រជុំធ្វើល្អហើយបើគេដឹងជាបុណ្យរបស់គេបើគេមិនដឹងយើងបានធ្វើល្អរួចហើយព្រមតាមសមត្ថភាពអ្នកមិនអាចធ្វើអ្វីៗគ្រប់យ៉ាងដែលអ្នកចង់ធ្វើទេខិតខំប្រឹងប្រែងធ្វើអ្វីដែលអ្នកអាចធ្វើបានហើយត្រូវចេះទទួលស្គាល់ថាខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយព្យាយាមខុសទំនងការព្យាយាមខុសទំនងមិននាំមកនូវប្រយោជន៍ពិតប្រាកដទេការព្យាយាមប្រកបដោយបញ្ញាទើបបានផលគួរប្រសើរប្រាជ្ញាទុកដូចជាភ្នែកវិរិយៈការព្យាយាមទុកដូចជាជើងដើរថ្ងៃហេងថ្ងៃសយថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិវាមិនល្អមិនអាក្រក់ទេបើចិត្តល្អចិត្តជ្រះថ្លាក៏សន្មតថាជាថ្ងៃមង្គលទៅបើចិត្តអ្នកអាក្រក់មួម៉ៅក៏សន្មតថាជាថ្ងៃអពមង្គលទៅអាក្រក់ឬល្អអាស្រ័យនៅនឹងចិត្តអ្នកបង្គាប់បញ្ជាមិនបានអ្នកមិនអាចបង្គាប់បញ្ជារឿងរ៉ាវខាងក្រៅបានទាំងស្រុងទេបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងគួរហាត់ពត់លត់ដំចិត្តត្រៀមខ្លួនទទួលរឿងទាំងឡាយនោះដោយស្មារតីកំណត់ដឹងថាខ្សែជីវិតមានឡើងមានចុះតាមកម្លាំងកម្មរៀងៗខ្លួនរឿងរ៉ាវអាក្រក់អាក្រក់ដំបៅជំងឺទឹកនោមផ្អែមគេសុខចិត្តកាត់ចេញដើម្បីកុំឲ្យវារាលដាលដល់ផ្នែកផ្សេងទៀតនៃរាងកាយអ្នកក៏គួរកាត់ចេញនៅរឿងរ៉ាវអាក្រក់អាក្រក់តែតាមលងបន្លាចចិត្តអ្នកដើម្បីកុំឲ្យវាប៉ះពាល់ដល់ផ្នែកផ្សេងទៀតនៃជីវិតអ្នកអ្នកជួយព្យាបាលវិបត្តិផ្លូវចិត្តខ្លួនអ្នកអាចជាគ្រូពេទ្យសង្គ្រោះអ្នកមានវិបត្តិផ្លូវចិត្តបានដោយគ្រាន់តែធ្វើជាមិត្តភក្តិល្អស្វែងយល់ពីការលំបាករបស់គាត់ជួយរក្សាអាថ៌កំបាំងរបស់គាត់ផ្ដល់ក្តីស្រឡាញ់ដោយឥតលាក់លៀមនិងផ្ដល់កម្លាំងចិត្តដល់គាត់គ្រប់គ្នាសុទ្ធតែមានទុក្ខគួរមានចិត្តករុណាជួយសង្គ្រោះគ្នាដោយសុទ្ធចិត្តអ្នកឈ្មោះថាបានធ្វើមហាបុណ្យដ៏ធំក្រៃលែងចំណុចចាប់ផ្ដើមផ្សេងគ្នាម្នាក់ម្នាក់ឆ្លងកាត់រឿងរ៉ាវផ្សេងគ្នាស្ថានភាពជីវិតក៏ផ្សេងគ្នាដែរចំណុចសំខាន់គឺអ្នកត្រូវបន្តដំណើរទៅមុខដោយប្រើប្រាស់នៅអ្វីដែលអ្នកមានសេសសល់ដើម្បីសាងអនាគតថ្មី នៅរស់យ៉ាងហោចណាស់អ្នកនៅសល់ថ្ងៃនេះនិងថ្ងៃស្អែកដើម្បីបំពេញកិច្ចការងារបន្តទៀតរឿងរ៉ាវទាំងឡាយពីម្សិលមិញបានរសាត់បាត់ទៅហើយត្រៀមកាយត្រៀមចិត្តទទួលរឿងថ្មីរឿងល្អក៏ទទួលរឿងមិនល្អក៏ត្រូវតែទទួលដោះស្រាយព្រោះវាជាធម្មជាតិនៃជីវិតត្រូវតែជួបរឿងអីចឹងឯងភ្លើងភ្លើងនៅខ្ញុំក្តៅខ្ញុំភ្លើងនៅអ្នកក្តៅអ្នកគំនុំគុំគួនច្រណែនឈ្នានេះអាស្រ័យនៅចិត្តអ្នកណាតែងដុតចិត្តអ្នកនោះឲ្យក្តៅក្រហាយរៀនពន្លត់ភ្លើងកំហឹងទើបបានត្រជាក់ចិត្តរៀនរៀនចែករំលែកទានតាមធនធានរៀនប្រើពាក្យសម្ដីដោយចិត្តមេត្តារៀនផ្ដល់កម្លាំងចិត្តពេលគេមានទុក្ខរៀនអត់ឱនទោសកំហុសទាំងឡាយរៀនផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2រៀនទទួលខុសផងទទួលត្រូវផងរៀនត្រេកអរពេលគេបានសុខរៀនទទួលស្គាល់ថាជីវិតគឺអញ្ចឹងឯងមានទាំងសុខមានទាំងទុក្ខការឈឺចាប់បំណែកនៃការឈឺចាប់ទាំងឡាយអាចប្រែក្លាយជាបទពិសោធន៍ដ៏មានតម្លៃសម្រាប់កែច្នៃជីវិតអ្នកឲ្យបានប្រសើរទៅថ្ងៃមុខបែកគឺបែកហើយទោះបីអ្នកយំក៏វាបានបែករួចទៅហើយត្រូវសួរខ្លួនឯងថាតើអាត្មាអញអាចច្នៃបំណែកនោះបានជាប្រយោជន៍អ្វីខ្លះញាតិក្នុងសង្សារវដ្តគ្រប់គ្នាសុទ្ធតែចង់បានសុខប្រាថ្នាឲ្យរួចផុតពីទុក្ខរៀនផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សសត្វទាំងឡាយកាត់បន្ថយការខឹងក្រោធការចងពៀវរានឹងគ្នាក្នុងដំណើរវិលវល់នៃសង្សារវដ្តនេះយើងសុទ្ធតែជាសាច់ញាតិនឹងគ្នាកម្មចាស់កម្មថ្មីកម្មមិនល្អនាំឲ្យអ្នកជួបរឿងមិនល្អអ្នកមិនអាចបកក្រោយទៅលុបកម្មចាស់បានទេតែអ្នកអាចសាងកម្មល្អថ្មីដែលនាំឲ្យបានលទ្ធផលក៏ថ្មីដែរភាពមួម៉ងភាពសោកសៅមួម៉ងទាំងឡាយមិនមែនជាមិត្តរបស់អ្នកទេព្យាយាមឈានដើរទៅមុខគិតរឿងថ្មីនិយាយរឿងថ្មីប្រកបកិច្ចការងារដោយស្មារតីស្វាហាប់អ្នកនឹងបានរួចផុតពីភាពអន្តកាលនៃអតីតកាលភ្លើងច្រណែនការច្រណែនជាភ្លើងដុតកម្លោចចិត្តអ្នកឲ្យស្វិតស្រពោនចិត្តច្រណែនជាសត្រូវមិនមែនជាមិត្តអ្នកទេបុណ្យគេទើបគេបានកុំច្រណែនអីវេទនាវេទនាប្រែថាការសោយអារម្មណ៍អាចជាសុខអាចជាទុក្ខឬជាឧបេក្ខាវេទនាតែងផ្លាស់ប្ដូរពីមួយទៅមួយមិនថិតថេរទេរៀនកំណត់ដឹងថា វាកើតហើយវារលត់ទៅវិញវាកើតហើយវារលត់ទៅវិញកុំអោបក្រសោបវាអីអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរធម្មជាតិរបស់វាវិលវល់សេចក្តីទុក្ខរមែងមានដល់អ្នកដែលវិលវល់នឹងរឿងអតីតៈហើយព្រួយបារម្ភហួសហេតុចំពោះរឿងអនាគតនិងប្រកាន់ស្អិតចំពោះរឿងបច្ចុប្បន្នរឿងទាំងឡាយបានដល់អារម្មណ៍ទាំងឡាយកើតហើយរលត់ទៅវិញមិននៅយូរអង្វែងទេតែបើអ្នកមិនព្រមលែងវាទេវានឹងដក់ជាប់នៅក្នុងចិត្តអ្នកហើយវាធ្វើឲ្យចិត្តអ្នកកាន់តែធ្ងន់ទៅធ្ងន់ទៅមិនខានផ្កាឈូកផ្កាឈូកមានពណ៌ស្រស់ស្អាតតែមានឫសគល់ដុះចេញពីបឹងភក់បើអ្នកបានខ្ពង់ខ្ពស់សូមកុំភ្លេចអ្នកដែលបានជួយជ្រោមជ្រែងអ្នកកតញ្ញូតាធម៌ជាគុណធម៌ធ្វើឲ្យអ្នកកាន់តែចម្រុងចម្រើនឡើងរីឯការរមិលគុណនិងបិទទ្វារនៃសេចក្តីចម្រើនទៅមុខវាសនាខុសគ្នាយើងមិនដូចគេគេក៏មិនដូចយើងដែរម្នាក់ម្នាក់មានជោគវាសនាផ្សេងផ្សេងគ្នាសំពាយបន់ខុសគ្នារីករាយនឹងអ្វីដែលអ្នកមានហើយបើគេបានល្អជាងត្រេកអរនឹងបន់គេទៅព្រោះជាផលបុណ្យដែលគេបានធ្វើទុកមកហើយប្រើប្រាស់ពេលវេលាសូមចំណាយពេលវេលាដែលនៅសេសសល់ធ្វើកិច្ចការងារជាប្រយោជន៍សាងអំពើល្អរៀនសូត្រចម្រើនចំណេះវិជ្ជាស្ដាប់ធម៌ចម្រើនបញ្ញាគ្រាន់បានជាទីពឹងផ្លូវចិត្តរបស់អ្នកពេលវេលានៃជីវិតមានតម្លៃណាស់កុំបណ្ដោយឲ្យចិត្តបាបចិត្តអកុសលយកជីវិតអ្នកទៅប្រើប្រាស់ឡើយពុកម៉ែម៉ែអាយុកាន់តែច្រើននិយាយក៏កាន់តែច្រើនដែរចិត្តច្រើនខឹងក៏ច្រើនតែម៉ែនៅតែជាម៉ែដ៏ល្អរបស់កូនពេលកូននៅតូចកូននិយាយច្រើនប៉ុណ្ណាក៏ម៉ែមិនធុញទ្រាន់មានតែសប្បាយចិត្តឃើញកូនចេះនិយាយចូលចំណាយពេលមើលថែឪពុកម្ដាយអ្នកឲ្យបានល្អនៅនាជីវិតចុងក្រោយរបស់ពួកគាត់វាយតម្លៃគេអ្នកមិនដឹងរឿងគេទាំងស្រុងទេកុំប្រញាប់ធ្វើការសន្និដ្ឋានវាយតម្លៃលឿនពេកបើអ្នកលើកមកនិយាយក៏ទម្លាប់និយាយដោយចិត្តមេត្តាកុំវាយប្រហារបង្កាច់បង្ខូចដោយកំហឹងឡើយព្រោះវាជាបាបផងហើយមានពីវេរាទៀតទុករៀងរៀងខ្លួនគេមានទុកដោយគេយើងមានទុកដោយយើងម្នាក់ម្នាក់មានរឿងត្រូវដោះស្រាយរៀងរៀងខ្លួនគ្រាន់តែយើងមិនដឹងរឿងគេខំសន្សំបុណ្យរឿយរឿយបុណ្យនាំមកនៅសេចក្តីសុខបង្គាប់បញ្ជាមិនបានបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទោមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅមិនអាចបង្គាប់បញ្ជាបានទាំងស្រុងឡើយរៀនទទួលយកទាំងពីរ ទាំងល្អទាំងមិនល្អរកស៊ីធូរកស៊ីតឹងរកទ្រព្យចិញ្ចឹមគ្រួសារប្រពន្ធកូនតែកុំភ្លេចមើលថែពុកម៉ែផងឧស្សាហ៍អើតឈ្ងោកគាត់ហើយមើលថែគាត់ឲ្យបានត្រឹមត្រូវម្យ៉ាងទៀតចេះចែករំលែកទានខ្លះកុំកំណាញ់ពេករកស៊ីមិនឡើងទេបើទៅកើតជាតិណាណាក្រទ្រព្យសម្បត្តិមិនអាចបកក្រោយអ្នកមិនអាចបកក្រោយទៅកែអតីតកាលបានទេអ្នកអាចយកវាជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានល្អប្រសើរនាថ្ងៃអនាគតតែសូមកុំចងខ្លួនអ្នកទុកក្នុងគុកអតីតកាលអីកុំឧស្សាហ៍យកភ្លើងអតីតកាលមកដុតរោលចិត្តអ្នកឡើយម៉ែក្រម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែជាទូទៅម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបពេលណាកម្មឲ្យផលដាំគ្រាប់ពូជត្រូវការពេលសមគួរទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ណាក៏ដោយពាវេរាការចងគំនុំគុំគួនជេរទៅជេរមកជាការបន្តនៅពាវេរាវែងឆ្ងាយការបៀតបៀនជីវិតគេកឹបកេងទ្រព្យគេលួចប្រពន្ធកូនគេក៏ហក់បោកប្រាស់គេជាពាវេរាវែងឆ្ងាយក្នុងសង្សារវដ្តព្យាយាមលះបង់នៅអកុសលទាំងឡាយចម្រើនចិត្តបុណ្យប្រាថ្នាឲ្យរួចផុតពីពាវេរាទាំងឡាយភ្លើងច្រណែនច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យជ្រួលច្របល់ក្រហល់ក្រហាយមិនសប្បាយចិត្តនឹងលាភយសរបស់អ្នកដទៃទេវាកើតឡើងដោយចិត្តអវិជ្ជាមិនយល់ពីផលនៃកម្មដែលបុគ្គលម្នាក់ៗបានសាងមកខុសៗគ្នាច្រណែននាំឲ្យមានពាវេរាកើតជាតិណានាច្រើនមានគេស្អប់ទុកច្រើនបើអ្នកជាប់ជំពាក់ច្រើនហួងហែងច្រើនអ្នកនឹងខ្វល់ចិត្តច្រើនមិនខានរៀនស្វែងយល់ពីដំណើរនៃហេតុផលអ្វីៗទាំងឡាយកើតឡើងព្រោះហេតុពេលណាអស់ហេតុក៏រលត់ទៅរៀនលះបង់ការជាប់ជំពាក់ច្រើនអ្នកនឹងបានធូរស្បើយពីសេចក្តីទុក្ខ អត្ថបទដកស្រង់ពីសៀវភៅអប់រំផ្លូវចិត្ត រៀបរៀងដោយភិក្ខុវជិរបញ្ញោគូសុភាពព្រមតាមហេតុគ្រប់យ៉ាងសុទ្ធតែមានហេតុផលរបស់វាទើបកើតឡើងប្រឈមមុខដោះស្រាយដោយស្មារតីកុំត្អូញត្អែពេកអីកម្មយើងទេដោះហើយដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកខាត់មិនបានហួងហែងច្រើនខ្វល់ចិត្តក៏ច្រើនមួម៉ៅក៏ច្រើនដែរសន្មតថាជារបស់អ្នកតែអ្នកមិនអាចហាមឃាត់ការប្រែប្រួលបានទេពេលណាអស់អស់ភ្លើងក៏រលត់ពេលណាអស់ហេតុសង្ខារក៏ត្រូវប្រែប្រួលផ្លាស់ប្ដូរទៅហាមមិនបាននេះជាសច្ចធម៌គេធ្វើមិនត្រូវចិត្តសូមគុំសង្ឃឹមថាគេធ្វើត្រូវចិត្តអ្នកគ្រប់រឿងឬគេនិយាយល្អពីអ្នករហូតឡើយគុំរងចាំសេចក្តីសុខពីអ្នកដទៃទាំងស្រុងពេកខំសាងបុណ្យចម្រើនបញ្ញាកំណត់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលហើយគ្រប់យ៉ាងចុងក្រោយត្រូវប្រែប្រួលផ្លាស់ប្ដូរទៅកំហុសគេកំហុសយើងបើអ្នកតាមរកកំហុសអ្នកដទៃអ្នកនឹងរកបានច្រើនព្រោះអ្នកណាក៏មានកំហុសដែរសូមពិនិត្យមើលខ្លួនឯងកែលម្អកំហុសខុសឆ្គងរបស់ខ្លួនហើយបើជួយណែនាំគេត្រូវណែនាំដោយចិត្តមេត្តារៀនរក្សាចិត្តឲ្យបានល្អមុននឹងហាស្ដីដាក់មានអ្នកមិនមែនអ្វីដែលអ្នកនិយាយសុទ្ធតែត្រូវសុទ្ធតែល្អគ្រប់10ទេរៀនដាក់មានអ្នករៀនស្ដាប់គេរៀនទទួលយកគំនិតអ្នកដទៃដើម្បីការរីកចម្រើនឲ្យអភ័យជាពុទ្ធជនតែងភ្លាំងភ្លាត់សាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនលើកលែងខ្លះទើបមិនសូវមួម៉ងចិត្តអ្នកនៅតែជួយណែនាំតែណែនាំដោយទឹកចិត្តល្អដោយពាក្យសម្ដីសមរម្យគេក៏ដូចខ្ញុំយើងត្រូវការសេចក្តីសុខគេក៏ត្រូវការសេចក្តីសុខដែររៀនផ្ដល់ស្នាមញញឹមផ្ដល់ភាពកក់ក្ដៅដល់មនុស្សសត្វជុំវិញខ្លួនអ្នកជួយពេលដែលគេមានទុក្ខហើយរីករាយពេលគេបានចម្រើននិងសប្បាយចិត្តនៅអ្វីដែលអ្នកមានដែលអ្នករកបានចាំបាត់ខឹងសិននិយាយពេលខឹងសម្រេចចិត្តពេលមួម៉ៅលទ្ធផលមិនសូវល្អទេច្រើនមានវិបដិសារៈជាខាងក្រោយចាំបាត់ខឹងសិនសឹមនិយាយក៏មិនយឺតពេលប៉ុន្មានដែរពេលកំហឹងរសាយទៅបញ្ហាងាយនឹងដោះស្រាយរំពឹងពេកបើអ្នកសង្ឃឹមថាគេនឹងសរសើរអ្នកគេនឹងលើកតម្កើងអ្នកអ្នកនឹងជួបប្រសពនៅសេចក្តីទុក្ខទោមនស្សក្នុងចិត្តមិនខាន ខិតខំធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមគេសរសើរឬមិនសរសើរនៅលើគេទៅចោះដុតគេឲ្យក្តៅបើអ្នកចង់ឲ្យគេក្តៅក្រហាយមានន័យថាអ្នកសម្បូរដោយធាតុក្តៅក្រហាយដែរហើយអ្នកដែលក្តៅជាងគេគឺខ្លួនអ្នកព្រោះកំហឹងជាភ្លើងតែងដុតបំផ្លាញចិត្តដែលជាទីអាស្រ័យរបស់វាដំបូងគេមុននឹងរាលដាលដល់អ្នកដទៃសិរីសួស្តីសិរីសួស្តីចាប់ផ្ដើមពីចិត្តល្អពីចិត្តជ្រះថ្លារបស់អ្នករៀនរក្សាមាត់ឲ្យបានល្អពោលពាក្យពិតត្រង់ពាក្យមានប្រយោជន៍បំពេញកិច្ចការងារអ្នកឲ្យបានល្អមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយឡើយអ្នកបានសប្បាយចិត្តនោះហើយជាសិរីសួស្តីពិតប្រាកដដូរអារម្មណ៍ទម្លាប់ពិនិត្យមើលចិត្តអ្នករឿយរឿយបើចិត្តមិនល្អកើតឡើងត្រូវកំណត់ដឹងថាចិត្តមិនល្អកើតឡើងហើយទាញវាមករកកាន់អារម្មណ៍ល្អអារម្មណ៍នាំឲ្យកើតបុណ្យកុសលវិញបង្អោនចិត្តរំលឹកដល់ទានដែលអ្នកបានឲ្យរំលឹកដល់អំពើល្អដែលអ្នកបានធ្វើរំលឹកដល់សិលដែលអ្នកបានរក្សារំលឹកគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃរឿយរឿយចិត្តអ្នកនឹងបានត្រជាក់ស្ងប់ឆ្ងាយចាកពីទុក្ខកង្វល់ទាំងឡាយសតិគ្រប់គ្រងខ្លួនបង្កើនស្មារតីតាមរក្សាកាយវាចាចិត្តអ្នករឿយរឿយដេកដើរឈរអង្គុយហូបចុកស្លៀកពាក់មានស្មារតីនៅនឹងខ្លួនអ្នកជានិច្ចម្យ៉ាងទៀតរៀនមើលចិត្តអ្នករឿយរឿយបើវាគិតខុសដូចជាខឹងគុំចំណែនស្អប់ជាដើមត្រូវទាញចិត្តអ្នកមកគិតត្រូវវិញនឹកដល់អារម្មណ៍ល្អអារម្មណ៍ដែលនាំឲ្យកើតបុណ្យកុសលគេជេរខ្ញុំបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរជាគូប្រកួតល្បែងបាចលាមកដាក់គ្នាទាំងពីរអ្នកនឹងប្រឡាក់ដូចគ្នាបុគ្គលពាលយកសម្ដីលាមករបស់ខ្លួនមកគ្របសង្កត់អ្នកដទៃដោយគិតថាជាជ័យជំនះរបស់ខ្លួនតែតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនគេមុននឹងធ្លាក់លើអ្នកដទៃខ្ញុំមានរឿងច្រើនអ្នកណាក៏ជួបរឿងទុក្ខលំបាកដែរតិចច្រើនតាមកម្លាំងកម្មរៀងរៀងខ្លួនរឿងមិនល្អជាផលនៃបាបចាស់រត់ទៅណាក៏គេចមិនរួចដែរចូលព្យាយាមសាងកម្មថ្មីកម្មល្អអ្នកនឹងបានផលថ្មីផលល្អត្រឡប់មកវិញមើលថែចិត្តអ្នកបើអ្នករវល់នឹងរឿងខាងក្រៅច្រើនហួសហេតុពេកតាមដានរឿងគេហួសហេតុពេក អ្នកនឹងអស់ពេលមើលថែចិត្តខ្លួនឯងទម្លាប់ចម្រើនចិត្តបុណ្យចម្រើនចិត្តមេត្តាតម្កល់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍នាំឲ្យជ្រះថ្លាបង្ខំមិនបានអ្នកមិនអាចបង្ខំឲ្យអ្វីៗគ្រប់យ៉ាងបានតាមចិត្តអ្នកគ្រប់ពេលបានឡើយរឿងកើតឡើងតាមហេតុរបស់វាហេតុមានប៉ុណ្ណាផលបានប៉ុណ្ណឹងកុំតូចចិត្តអីបើចង់បានផលច្រើនត្រូវសាងហេតុឲ្យបានច្រើនព្រមតាមបុណ្យរៀនរីករាយនឹងអ្វីដែលអ្នកមានសប្បាយចិត្តនឹងអ្វីដែលអ្នករកបានហើយត្រេកអរពេលឃើញគេបានជោគជ័យយល់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលយើងបានប៉ុណ្ណឹងដោយសារបុណ្យយើងមានតែប៉ុណ្ណឹងមិនមានចិត្តច្រណែនអ្នកណាឡើយទីពឹងទ្រព្យក្តីញាតិក្តីអាចពឹងពាក់បានខ្លះតែមិនអាចជាទីពឹងផ្លូវចិត្តរបស់អ្នកបានឡើយរៀនស្ដាប់ធម៌បង្កើនចិត្តជ្រះថ្លាមានមេត្តាមានបញ្ញាកំណត់ដឹងពីដំណើរប្រែប្រួលនៃធម្មជាតិចិត្តអ្នកនឹងបានទីពឹងមិនសូវរំជើបរំជួលទេកុំរំជើបរំជួលបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកចិត្តអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនិន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាអ្នកមិនអាចហាមឃាត់បានទាំងស្រុងទេគ្រប់គ្នាសុទ្ធតែមានទុក្ខម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបន្ថែមទុក្ខដល់គ្នានឹងគ្នាឡើយគួរមានចិត្តមេត្តាករុណាជួយសង្គ្រោះពេលគេជួបទុក្ខលំបាកថ្ងៃល្អថ្ងៃដែលអ្នកមានចិត្តរីករាយថ្ងៃដែលអ្នកបានធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះជាថ្ងៃមានរាសីខ្ពស់រាសីខ្ពស់អាស្រ័យលើបុណ្យដែលអ្នកបានសាងពីមុនមកនិងពេលបច្ចុប្បន្នមិនស្ថិតនៅលើមាត់គេថានៅលើសន្លឹកបៀឬថ្ងៃខែឡើយលៀបសំណាងកើតពីអំពើដែលអ្នកបានសាងកុំចាំបាច់ដើរសួរអ្នកដទៃអីតម្រូវចិត្តគេអ្នកមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេព្យាយាមធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមមិនបៀតបៀនមិនឲ្យអ្នកណាមួយក្តៅក្រហាយឡើយគេគិតយ៉ាងណាជារឿងរបស់គេកុំសូវយកចិត្តទុកដាក់តាមដានរឿងគេពេកអីសង្ឃឹមមិនបានគេមិនចេះតែស្រឡាញ់អ្នកគាំទ្រអ្នកគ្រប់ពេលទេសូមគុំសង្ឃឹមថាគ្រប់គ្នាគិតល្អពីអ្នកនិយាយល្អពីអ្នកឡើយគេគិតបែបណាទុកឲ្យគេជាអ្នកសម្រេចទៅចុះតួនាទីអ្នកគឺធ្វើការងារអ្នកឲ្យអស់ពីសមត្ថភាព គេគិតពីខ្ញុំបើអ្នករវល់ទៅតាមដានថាតើគេនិយាយអីពីអ្នកគិតយ៉ាងណាចំពោះអ្នកអ្នករកសេចក្តីសុខមិនឃើញទេរក្សាកាយវិចារចិត្តអ្នកឲ្យបានសមរម្យត្រឹមត្រូវតម្កល់ចិត្តអ្នកឲ្យបានល្អគេគិតយ៉ាងណានិយាយយ៉ាងណាខាត់គេមិនបានទេវិភាគរឿងគេអ្នកខ្លះចូលចិត្តវិភាគរឿងគេពេលខ្លះដឹងរឿងគេច្រើនជាងសម័យខ្លួនគេទៅទៀតក៏មានតែមិនសូវបានសម្លឹងមើលខ្លួនឯងទេហើយបើមានគេមកវិភាគរឿងខ្លួនឯងតាំងក្រេវក្រោធមួម៉ៅក្តៅក្រហាយសូមពិនិត្យមើលខ្លួនឯងឲ្យបានច្រើនជាងតាមមើលកំហុសអ្នកដទៃប្រយ័ត្នសម្ដីមុននឹងហាស្ដីមេត្តាអាណិតដល់ត្រចៀកអ្នកស្ដាប់ខ្លះផងសួរខ្លួនឯងថាតើសម្ដីនឹងមានប្រយោជន៍ឬទេពីរោះភាសាឬទេត្រឹមត្រូវតាមកាលឬអត់កុំចេះតែហាឲ្យតែរួចពីមាត់ព្រោះអាចមានបាបផងមានពាវេរាផងចិត្តគេមាត់គេគេមានមាត់គេនិយាយតាមចិត្តគេនឹកឃើញខាត់គេមិនបានទេធ្វើកិច្ចការងារដែលជាតួនាទីរបស់អ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណាតាមគេចុះអ្នកនៅតែអាចពន្យល់ពីខ្លួនអ្នកតែអ្នកមិនអាចបង្ខំឲ្យគេគិតដូចអ្នកយល់ដូចអ្នកបានទេរៀនបើកចិត្តឲ្យទូលាយកុំកំណាញ់ពាក្យលើកទឹកចិត្តពេលមិត្តអ្នកធ្វើបានល្អអបអរសាទរផ្ដល់តម្លៃឲ្យកម្លាំងចិត្តដល់គ្នាអ្នកបានបុណ្យផងបានមិត្តភាពផងកើតជាតិណានាសម្បូរញាតិមិត្តឡើងចុះថ្ងៃខ្លះបានល្អថ្ងៃខ្លះមិនសមតាមប្រាថ្នាឡើយកុំតូចចិត្តអីសមុទ្រមានជួរមាននាចជីវិតមានឡើងមានចុះជៀសមិនរួចទេទទួលដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពរួចប្រាប់ខ្លួនឯងថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសូមទោសបើខុសសូមអភ័យទោសពីគេទៅមិនចាំបាច់កិច្ចកែច្រើនទេនាំតែវែងឆ្ងាយអ្នកណាក៏ធ្លាប់ខុសដែរអ្នកចេះកែកំហុសមិនមែនជាមនុស្សអន់ទេតែអ្នកខុសហើយប្រកែកយកត្រូវទើបជាមនុស្សអន់ពិតយើងគេមានទុក្ខដូចគ្នាម្នាក់ម្នាក់មានទុក្ខត្រូវប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងគ្នាហើយម្នាក់ម្នាក់សុទ្ធតែចង់បានសុខគួរមានចិត្តអាណិតមេត្តាជួយសម្រាលទុក្ខគ្នា មិនគួរមានបំណងអាក្រក់បៀតបៀនគ្នាឲ្យគេក្តៅក្រហាយឡើយផ្គាប់ចិត្តគេអ្នកមិនអាចផ្គាប់ចិត្តគេបានគ្រប់គ្នាបានទេធ្វើកិច្ចការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណានិយាយតែយ៉ាងណាតាមគេទៅចុះកុំសូវយកគូក្បាលអ្នកមកគិតច្រើនពេកនាំតែសៅមងចិត្តសំពាយបុណ្យផ្សេងគ្នាសំពាយបុណ្យគេផ្សេងសំពាយបុណ្យយើងផ្សឹងមិនដូចគ្នាទេបើគេបានសុខត្រេកអរនឹងគេទៅផលបុណ្យរបស់គេគេខំសាងមកកុំច្រណែនអីព្រោះបើច្រណែនទៅក៏មិនបានអីមកយើងដែរមានតែបានបាបទៅវិញចាញ់ឈ្នះគ្នាជជែកដោយកំហឹងត្រឹមតែចង់ចាញ់ឈ្នះគ្នាមិនសូវបានជាប្រយោជន៍ទេហើយអាចបង្កជាសត្រូវទៀតផងបើគេខឹងអ្នកអាចថយមួយជំហានរក្សាចិត្តឲ្យល្អសិនគិតរកពាក្យពេចន៍ណាសមរម្យហើយនិយាយតាមពេលវេលាដែលសមគួររឿងធម្មតារឿងល្អខ្លះអាក្រក់ខ្លះតែងកើតឡើងជាធម្មតាពេលខ្លះរឿងមួយចំនួនកើតឡើងហួសពីការស្មានរបស់យើងទៅទៀតអ្វីៗសុទ្ធតែមានហេតុទើបកើតឡើងមិនមែនជារឿងចៃដន្យទេយើងសាងកម្មយើងត្រូវទទួលផលនៃកម្មនោះចង់កិច្ចទៅណាក៏កិច្ចមិនរួចដែរខិតខំដោះស្រាយទៅកុំខូចចិត្តយូរពេកអីចេះគ្រប់រឿងអ្នកខ្លះចេះគ្រប់រឿងនិយាយឡើងហត់អ្នកស្ដាប់កាត់ស្មានប៉ាតណាប៉ាតណីនិយាយឲ្យតែលឺព្រោះចង់ឲ្យគេដឹងថាខ្លួនជាអ្នកចេះជាអ្នកគ្រាន់បើតែតាមពិតក្នុងភ្នែករបស់អ្នកដទៃគឺជាមនុស្សប្រហោងក្នុងរឿងខាងក្រៅកុំផ្ញើសេចក្តីសុខនៅនឹងអ្នកដទៃឬរឿងខាងក្រៅទាំងស្រុងពេករឿងរ៉ាវឡើងចុះតាមដំណើររបស់វាដូចទឹករលកក្នុងសមុទ្រដូច្នោះឯងបង្ខំឲ្យវានៅស្ងៀមមិនបានទេរៀនទទួលយករឿងល្អរៀនដោះស្រាយរឿងមិនល្អហើយទៅមុខទៀតជីវិតគឺអញ្ចឹងឯងទ្រាំទៅពូជមានពូជក្រទំនុកបំរុងមេដាបិតាចែកទានដល់អ្នកខ្វះខាតថ្វាយទានដល់ព្រះសង្ឃអ្នកបានបុណ្យផងបានការស្រឡាញ់រាប់អានផងសន្សំពូជរកស៊ីធូផងមនុស្សកំណាញ់មនុស្សចិត្តចង្អៀតរកស៊ីតឹងក្រញៀតទៅណាមកណាគេមិនសូវចូលចិត្តទេមនុស្សចិត្តចង្អៀតសម្បូរណាស់មនុស្សចិត្តចង្អៀតមនុស្សមានតែអញទេល្អមនុស្សពូកែទើសមនុស្សខ្វះមេត្តាចិត្តមើលឃើញគេតែផ្នែកខាងអាក្រក់មនុស្សប្រភេទនេះរស់នៅមិនសុខទេព្រោះក្តៅក្រហាយរាល់ថ្ងៃហើយមានពៀវេរាវែងឆ្ងាយទៀតផងមនុស្សអត់ហេតុផល អ្នកខ្លះអត់ហេតុផលទេនិយាយយកតែឈ្នះមិនចេះស្ដាប់អ្នកណាឡើយទោះបីអ្នកខំពន្យល់យ៉ាងណាក៏គេមិនព្រមយល់ដែរអ្នកគ្មានហេតុផលអីនឹងត្រូវនិយាយទៀតទេតែអ្នកត្រូវរក្សាការប្រព្រឹត្តរបស់ខ្លួនឲ្យបានល្អធ្វើជាមនុស្សរឹងប៉ឹងកំណត់ដឹងថាគាត់នឹងតែចឹងឯងជជែកចង់ឈ្នះបើជជែកវែកញែកដើម្បីការរីកចម្រើនជជែកចុះតែបើគ្រាន់តែចង់ឈ្នះហើយបង្កចំនួនគ្មានហេតុផលអីនឹងត្រូវដុតខ្លួនឯងដោយភ្លើងកំហឹងនោះទេបើគេក្តៅឲ្យគេក្តៅតែឯងទៅចុះកុំអោបភ្លើងក្នុងចិត្តអ្នកអីកើតហើយរលត់ទៅវិញរឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញមិនទៀងទាត់ទេមិននៅជាអមតៈឡើយតែបើអ្នកនឹកនាវាញឹកញាប់ពេកវានឹងមករកអ្នកវិញរឿយរឿយតែអ្នកអាចរំលឹកដល់អំពើល្អបុណ្យកុសលដែលអ្នកបានធ្វើការនឹកនោះជួយអ្នកឲ្យបានរីករាយសាជាថ្មីតម្លៃនៃការងារការងារបង្ហាញពីចរិតមនុស្សការងារបានដល់កម្មជាអ្នកឲ្យតម្លៃអ្នកទទួលយកវាទៅធ្វើបើកាន់ការងារណាហើយត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើមផលល្អនឹងបានត្រឡប់តបស្នងមកវិញប្រណាំងប្រជែងការប្រណាំងប្រជែងការចង់ចាញ់ចង់ឈ្នះជាហេតុនាំឲ្យខ្វល់ចិត្តអ្នកនៅតែប្រឹងប្រែងអ្នកនៅតែតស៊ូយកឈ្នះអកុសលក្នុងចិត្តអ្នកឈ្នះនៅភាពខ្ជិលច្រអូសឈ្នះនៅចិត្តកំណាញ់ចិត្តច្រណែនជាដើមនោះទើបជាការឈ្នះដ៏ប្រសើររលឹកត្រូវភ្លើងនឹងថយកម្ដៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាដែលកន្លងហួសទៅបើអ្នកមិនដាក់អូសថែមទុក្ខសោកទាំងឡាយនឹងរសាយបាត់ទៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាតាមការផ្លាស់ប្ដូរអារម្មណ៍និងតាមការផ្លាស់ប្ដូររបៀបគិតរបស់អ្នកកម្មមិនភ្លេចអ្នកសាងអំពើដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីនឹងផ្ដល់ផលត្រឡប់មកអ្នកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះអ្នកខ្លះអាចរត់គេចពីសំណាញ់ច្បាប់នៅពេលបច្ចុប្បន្នបានតែអ្នកមិនអាចរត់គេចពីសំណាញ់កម្មបានទេចូលព្យាយាមសាងតែអំពើល្អពូជល្អនឹងនាំផលល្អមកឲ្យជួយសម្រាលទុក្ខគ្នាម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបង្កើតសេចក្តីទុក្ខដល់អ្នកដទៃឡើយគួរប្រើកាយវាចាចិត្តអ្នកជួយសម្រាលទុក្ខសពសត្វដែលអ្នកបានជួបយើងគ្រប់គ្នាជាអ្នករួមទុក្ខក្នុងវាលវដ្តសង្សារជាមួយគ្នាក្តីសង្ឃឹមនឹងការពិតបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទោមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅអ្នកមិនអាចបង្គាប់បញ្ជាវាបានទាំងស្រុងទេ រៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អពូជណាផ្លែនឹងដាំគ្រាប់ពូជត្រូវការពេលទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ទីណាក៏ដោយដូរគំនិតដូរវាសនាអភិវឌ្ឍខ្លួនអ្នកពីកាយវាចាចិត្តមិនល្អទៅជាកាយវិការសមរម្យសម្ដីសម្ដៅពិរោះពិសាចិត្តគំនិតនឹងថឹងអ្នកក្លាយជាមនុស្សមានតម្លៃមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងជោគវាសនាអ្នកទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផង 99% មនុស្សមិនល្អ 100% ទេរៀនមើលចំណុចល្អគេខ្លះរៀនឲ្យតម្លៃគេរៀនលើកទឹកចិត្តគ្នាទើបរស់នៅជាមួយគ្នាបានសុខអ្នកនៅតែជួយណែនាំបើមានខុសឆ្គងតែត្រូវធ្វើដោយមេត្តានិងបញ្ញាធម្មជាតិប្រែប្រួលអ្វីៗតែងប្រែប្រួលតាមដំណើរនៃធម្មជាតិមិនអាចបង្គាប់បញ្ជាបានទេសុខទុក្ខក៏ប្រែប្រួលកាយចិត្តអ្នកក៏ប្រែប្រួលរៀនរស់នៅតាមដំណើរនៃការប្រែប្រួលទើបមិនសោកសៅឆ្លើយតបការឆ្លើយតបដោយភាពនឹងថឹងបង្ហាញពីល្អហើយច្រើនតែនាំឲ្យមានវិបដិសារៈជាខាងក្រោយសុខទុក្ខសុខនិងទុក្ខភាគច្រើនអាស្រ័យលើរបៀបគិតអ្នកបើអ្នកគិតថាគេធ្វើអាក្រក់ដាក់អ្នកគេស្អប់អ្នកគេនិយាយមិនល្អពីអ្នកអ្នកនឹងមិនបានសុខក្នុងចិត្តទេចូលព្យាយាមស្ដាប់ធម៌ចម្រើនបញ្ញាកំណត់ដឹងថាអ្វីៗសុទ្ធតែមានហេតុផលបញ្ញាជួយអ្នកឲ្យគិតត្រូវមិនសូវមានទុក្ខឡើយហេតុនៃសេចក្តីទុក្ខការជាប់ជំពាក់ហួងហែងវក់ចិត្តជាប់នឹងអ្វីមួយជាមនុស្សក្តីជាសត្វក្តីជាសម្ភារៈក្តីជាមូលហេតុនៃសេចក្តីទុក្ខកង្វល់ខ្វល់ខ្វាយក្នុងចិត្តហួងហែងថែរក្សាខ្លាចបាត់បង់ហើយពេលបាត់បង់ក៏កើតទុក្ខទោមនស្សសោកសៅបើចង់ស្រាលពីសេចក្តីទុក្ខត្រូវកាត់បន្ថយការជាប់ជំពាក់ហួងហែងខួរក្បាលប្រើប្រាស់ខួរក្បាលអ្នកជាឃ្លាំងសម្រាប់ផ្ទុកធាតុល្អៗទាំងឡាយសំដៅដល់កុសលធម៌ព្យាយាមសន្សំកាយវាចាចិត្តល្អរឿយៗអ្នកនឹងបានចម្រើនដោយភាពត្រជាក់ត្រជុំកម្មជាអ្នកចាត់ចែងពាក្យថារីករាយពេលគេបានជោគជ័យស្រួលនិយាយតែពិបាកធ្វើព្រោះចិត្តនៅចំណែនច្រើនបញ្ញាយល់ឃើញច្បាស់ថា កម្មល្អនាំឲ្យបានផលល្អកម្មអាក្រក់នាំឲ្យបានផលអាក្រក់កម្លាំងនៃបញ្ញាជួយកាត់បន្ថយចិត្តចំណែនហើយមិននាំទុកមកក្នុងចិត្តឡើយដាំចិត្តស្រឡាញ់សាបព្រោះសេចក្តីស្រឡាញ់ដោយមិនប្រាថ្នាការតបស្នងអ្នកនឹងបានចម្រើនដោយសេចក្តីសុខស្ងប់ភាពត្រជាក់ត្រជុំធ្វើល្អហើយបើគេដឹងជាបុណ្យរបស់គេបើគេមិនដឹងយើងបានធ្វើល្អរួចហើយព្រមតាមសមត្ថភាពអ្នកមិនអាចធ្វើអ្វីៗគ្រប់យ៉ាងដែលអ្នកចង់ធ្វើទេខិតខំប្រឹងប្រែងធ្វើអ្វីដែលអ្នកអាចធ្វើបានហើយត្រូវចេះទទួលស្គាល់ថាខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយព្យាយាមខុសទំនងការព្យាយាមខុសទំនងមិននាំមកនៅប្រយោជន៍ពិតប្រាកដទេការព្យាយាមប្រកបដោយបញ្ញាទើបបានផលគប្បីប្រសើរប្រាជ្ញាទុកដូចជាភ្នែកវិរិយៈការព្យាយាមទុកដូចជាជើងដើរថ្ងៃហេងថ្ងៃសយថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិវាមិនល្អមិនអាក្រក់ទេបើចិត្តល្អចិត្តជ្រះថ្លាក៏សន្មត់ថាជាថ្ងៃមង្គលទៅបើចិត្តអ្នកអាក្រក់មួម៉ៅក៏សន្មត់ថាជាថ្ងៃអពមង្គលទៅអាក្រក់ឬល្អអាស្រ័យនៅនឹងចិត្តអ្នកបង្គាប់បញ្ជាមិនបានអ្នកមិនអាចបង្គាប់បញ្ជារឿងរ៉ាវខាងក្រៅបានទាំងស្រុងទេបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងគួរហាត់ពត់លត់ដំចិត្តត្រៀមខ្លួនទទួលរឿងទាំងឡាយនោះដោយស្មារតីកំណត់ដឹងថាខ្សែជីវិតមានឡើងមានចុះតាមកម្លាំងកម្មរៀងៗខ្លួនរឿងរ៉ាវអាក្រក់អាក្រក់ដំបៅជំងឺទឹកនោមផ្អែមគេសុកចិត្តកាត់ចេញដើម្បីកុំឲ្យវារាលដាលដល់ផ្នែកផ្សេងទៀតនៃរាងកាយអ្នកក៏គួរកាត់ចេញនៅរឿងរ៉ាវអាក្រក់អាក្រក់តែតាមលងបន្លាចចិត្តអ្នកដើម្បីកុំឲ្យវាប៉ះពាល់ដល់ផ្នែកផ្សេងទៀតនៃជីវិតអ្នកអ្នកជួយព្យាបាលវិបត្តិផ្លូវចិត្តខ្លួនអ្នកអាចជាគ្រូពេទ្យសង្គ្រោះអ្នកមានវិបត្តិផ្លូវចិត្តបានដោយគ្រាន់តែធ្វើជាមិត្តភក្តិល្អស្វែងយល់ពីការលំបាករបស់គាត់ជួយរក្សាអាថ៌កំបាំងរបស់គាត់ផ្ដល់ក្តីស្រឡាញ់ដោយឥតលាក់លៀមនិងផ្ដល់កម្លាំងចិត្តដល់គាត់គ្រប់គ្នាសុទ្ធតែមានទុក្ខគួរមានចិត្តករុណាជួយសង្គ្រោះគ្នាដោយសុទ្ធចិត្តអ្នកឈ្មោះថាបានធ្វើមហាបុណ្យដ៏ធំក្រៃលែងចំណុចចាប់ផ្ដើមផ្សេងគ្នាម្នាក់ម្នាក់ឆ្លងកាត់រឿងរ៉ាវផ្សេងគ្នាស្ថានភាពជីវិតក៏ផ្សេងគ្នាដែរចំណុចសំខាន់គឺអ្នកត្រូវបន្តដំណើរទៅមុខដោយប្រើប្រាស់នៅអ្វីដែលអ្នកមានសេសសល់ដើម្បីសាងអនាគតថ្មីនៅរស់ យ៉ាងហោចណាស់អ្នកនៅសល់ថ្ងៃនេះនិងថ្ងៃស្អែកដើម្បីបំពេញកិច្ចការងារបន្តទៀតរឿងរ៉ាវទាំងឡាយពីម្សិលមិញបានរសាត់បាត់ទៅហើយត្រៀមកាយត្រៀមចិត្តទទួលរឿងថ្មីរឿងល្អក៏ទទួលរឿងមិនល្អក៏ត្រូវតែទទួលដោះស្រាយព្រោះវាជាធម្មជាតិនៃជីវិតត្រូវតែជួបរឿងអីចឹងឯងភ្លើងភ្លើងនៅខ្ញុំក្តៅខ្ញុំភ្លើងនៅអ្នកក្តៅអ្នកគំនុំគុំគួនច្រណែនឈ្នានេះអាស្រ័យនៅចិត្តអ្នកណាតែងដុតចិត្តអ្នកនោះឲ្យក្តៅក្រហាយរៀនពន្លត់ភ្លើងកំហឹងទើបបានត្រជាក់ចិត្តរៀនរៀនចែករំលែកទានតាមធនធានរៀនប្រើពាក្យសម្ដីដោយចិត្តមេត្តារៀនផ្ដល់កម្លាំងចិត្តពេលគេមានទុក្ខរៀនអត់ឱនទោសកំហុសទាំងឡាយរៀនផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2រៀនទទួលខុសផងទទួលត្រូវផងរៀនត្រេកអរពេលគេបានសុខរៀនទទួលស្គាល់ថាជីវិតគឺអញ្ចឹងឯងមានទាំងសុខមានទាំងទុក្ខការឈឺចាប់បំណែកនៃការឈឺចាប់ទាំងឡាយអាចប្រែក្លាយជាបទពិសោធន៍ដ៏មានតម្លៃសម្រាប់កែច្នៃជីវិតអ្នកឲ្យបានប្រសើរទៅថ្ងៃមុខបែកគឺបែកហើយទោះបីអ្នកយំក៏វាបានបែករួចទៅហើយត្រូវសួរខ្លួនឯងថាតើអាត្មាអញអាចច្នៃបំណែកនោះបានជាប្រយោជន៍អ្វីខ្លះញាតិក្នុងសង្សារវដ្តគ្រប់គ្នាសុទ្ធតែចង់បានសុខប្រាថ្នាឲ្យរួចផុតពីទុក្ខរៀនផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សសត្វទាំងឡាយកាត់បន្ថយការខឹងក្រោធការចងពៀវរានឹងគ្នាក្នុងដំណើរវិលវល់នៃសង្សារវដ្តនេះយើងសុទ្ធតែជាសាច់ញាតិនឹងគ្នាកម្មចាស់កម្មថ្មីកម្មមិនល្អនាំឲ្យអ្នកជួបរឿងមិនល្អអ្នកមិនអាចបកក្រោយទៅលុបកម្មចាស់បានទេតែអ្នកអាចសាងកម្មល្អថ្មីដែលនាំឲ្យបានលទ្ធផលក៏ថ្មីដែរភាពមួម៉ងភាពសោកសៅមួម៉ងទាំងឡាយមិនមែនជាមិត្តរបស់អ្នកទេព្យាយាមឈានដើរទៅមុខគិតរឿងថ្មីនិយាយរឿងថ្មីប្រកបកិច្ចការងារដោយស្មារតីស្វាហាប់អ្នកនឹងបានរួចផុតពីភាពអន្តកាលនៃអតីតកាលភ្លើងច្រណែនការច្រណែនជាភ្លើងដុតកម្លោចចិត្តអ្នកឲ្យស្វិតស្រពោនចិត្តច្រណែនជាសត្រូវមិនមែនជាមិត្តអ្នកទេបុណ្យគេទើបគេបានកុំច្រណែនអីវេទនាវេទនាប្រែថាការសោយអារម្មណ៍អាចជាសុខអាចជាទុក្ខឬជាឧបេក្ខាវេទនាតែងផ្លាស់ប្ដូរពីមួយទៅមួយមិនថិតថេរទេរៀនកំណត់ដឹងថាវាកើតហើយវារលត់ទៅវិញ។ វាកើតហើយវារលត់ទៅវិញកុំអោបក្រសោបវាអីអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរធម្មជាតិរបស់វាវិលវល់សេចក្តីទុក្ខរមែងមានដល់អ្នកដែលវិលវល់នឹងរឿងអតីតៈហើយព្រួយបារម្ភហួសហេតុចំពោះរឿងអនាគតនិងប្រកាន់ស្អិតចំពោះរឿងបច្ចុប្បន្នរឿងទាំងឡាយបានដល់អារម្មណ៍ទាំងឡាយកើតហើយរលត់ទៅវិញមិននៅយូរអង្វែងទេតែបើអ្នកមិនព្រមលែងវាទេវានឹងដក់ជាប់នៅក្នុងចិត្តអ្នកហើយវាធ្វើឲ្យចិត្តអ្នកកាន់តែធ្ងន់ទៅធ្ងន់ទៅមិនខានផ្កាឈូកផ្កាឈូកមានពណ៌ស្រស់ស្អាតតែមានឫសគល់ដុះចេញពីបឹងភក់បើអ្នកបានខ្ពង់ខ្ពស់សូមកុំភ្លេចអ្នកដែលបានជួយជ្រោមជ្រែងអ្នកកតញ្ញូតាធម៌ជាគុណធម៌ធ្វើឲ្យអ្នកកាន់តែចម្រុងចម្រើនឡើងរីឯការរមិលគុណនិងបិទទ្វារនៃសេចក្តីចម្រើនទៅមុខវាសនាខុសគ្នាយើងមិនដូចគេគេក៏មិនដូចយើងដែរម្នាក់ម្នាក់មានជោគវាសនាផ្សេងផ្សេងគ្នាសំពាយបន់ខុសគ្នារីករាយនឹងអ្វីដែលអ្នកមានហើយបើគេបានល្អជាងត្រេកអរនឹងបន់គេទៅព្រោះជាផលបុណ្យដែលគេបានធ្វើទុកមកហើយប្រើប្រាស់ពេលវេលាសូមចំណាយពេលវេលាដែលនៅសេសសល់ធ្វើកិច្ចការងារជាប្រយោជន៍សាងអំពើល្អរៀនសូត្រចម្រើនចំណេះវិជ្ជាស្ដាប់ធម៌ចម្រើនបញ្ញាគ្រាន់បានជាទីពឹងផ្លូវចិត្តរបស់អ្នកពេលវេលានៃជីវិតមានតម្លៃណាស់កុំបណ្ដោយឲ្យចិត្តបាបចិត្តអកុសលយកជីវិតអ្នកទៅប្រើប្រាស់ឡើយពុកម៉ែម៉ែអាយុកាន់តែច្រើននិយាយក៏កាន់តែច្រើនដែរចិត្តច្រើនខឹងក៏ច្រើនតែម៉ែនៅតែជាម៉ែដ៏ល្អរបស់កូនពេលកូននៅតូចកូននិយាយច្រើនប៉ុណ្ណាក៏ម៉ែមិនធុញទ្រាន់មានតែសប្បាយចិត្តឃើញកូនចេះនិយាយចូលចំណាយពេលមើលថែឪពុកម្ដាយអ្នកឲ្យបានល្អនៅនាជីវិតចុងក្រោយរបស់ពួកគាត់វាយតម្លៃគេអ្នកមិនដឹងរឿងគេទាំងស្រុងទេកុំប្រញាប់ធ្វើការសន្និដ្ឋានវាយតម្លៃលឿនពេកបើអ្នកលើកមកនិយាយក៏ទម្លាប់និយាយដោយចិត្តមេត្តាកុំវាយប្រហារបង្កាច់បង្ខូចដោយកំហឹងឡើយព្រោះវាជាបាបផងហើយមានពីវេរាទៀតទុករៀងរៀងខ្លួនគេមានទុកដោយគេយើងមានទុកដោយយើងម្នាក់ម្នាក់មានរឿងត្រូវដោះស្រាយរៀងរៀងខ្លួនគ្រាន់តែយើងមិនដឹងរឿងគេខំសន្សំបុណ្យរឿយរឿយបុណ្យនាំមកនៅសេចក្តីសុខបង្គាប់បញ្ជាមិនបានបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទោមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅមិនអាចបង្គាប់បញ្ជាបានទាំងស្រុងឡើយរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អ រកស៊ីធូរកស៊ីតឹងរកទ្រព្យចិញ្ចឹមគ្រួសារប្រពន្ធកូនតែកុំភ្លេចមើលថែពុកម៉ែផងឧស្សាហ៍អើតឈ្ងោកគាត់ហើយមើលថែគាត់ឲ្យបានត្រឹមត្រូវម្យ៉ាងទៀតចេះចែករំលែកទានខ្លះកុំកំណាញ់ពេករកស៊ីមិនឡើងទេបើទៅកើតជាតិណាណាក្រទ្រព្យសម្បត្តិមិនអាចបកក្រោយអ្នកមិនអាចបកក្រោយទៅកែអតីតកាលបានទេអ្នកអាចយកវាជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានល្អប្រសើរនាថ្ងៃអនាគតតែសូមកុំចងខ្លួនអ្នកទុកក្នុងគុកអតីតកាលអីកុំឧស្សាហ៍យកភ្លើងអតីតកាលមកដុតរោលចិត្តអ្នកឡើយម៉ែក្រម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែជាទូទៅម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបពេលណាកម្មឲ្យផលដាំគ្រាប់ពូជត្រូវការពេលសមគួរទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ណាក៏ដោយពៀវេរាការចងគំនុំគុំគួនជេរទៅជេរមកជាការបន្តនៅពៀវេរាវែងឆ្ងាយការបៀតបៀនជីវិតគេកឹបកេងទ្រព្យគេលួចប្រពន្ធកូនគេក៏ហក់បោកប្រាស់គេជាពៀវេរាវែងឆ្ងាយក្នុងសង្សារវដ្តព្យាយាមលះបង់នៅអកុសលទាំងឡាយចម្រើនចិត្តបុណ្យប្រាថ្នាឲ្យរួចផុតពីពៀវេរាទាំងឡាយភ្លើងច្រណែនច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យជ្រួលច្របល់ក្រហល់ក្រហាយមិនសប្បាយចិត្តនឹងលាភយសរបស់អ្នកដទៃទេវាកើតឡើងដោយចិត្តអវិជ្ជាមិនយល់ពីផលនៃកម្មដែលបុគ្គលម្នាក់ៗបានសាងមកខុសៗគ្នាច្រណែននាំឲ្យមានពៀវេរាកើតជាតិណាណាច្រើនមានគេស្អប់ទុកច្រើនបើអ្នកជាប់ជំពាក់ច្រើនហួងហែងច្រើនអ្នកនឹងខ្វល់ចិត្តច្រើនមិនខានរៀនស្វែងយល់ពីដំណើរនៃហេតុផលអ្វីៗទាំងឡាយកើតឡើងព្រោះហេតុពេលណាអស់ហេតុក៏រលត់ទៅរៀនលះបង់ការជាប់ជំពាក់ច្រើនអ្នកនឹងបានធូរស្បើយពីសេចក្តីទុក្ខ